ឲ្យចំហុយស្ងោរបន្លែទុំហើយនេះបន្លែរបស់នាងខ្ញុំគេថាម្ទេសនេះអត់ហឹរសាកមើលម៉ាត់អំពុំមិញឥឡូវនាងខ្ញុំធ្វើការសាកម្ទេសនេះឲ្យមើលអត់ហឹរមែនតែឈ្ងុយដូចម្ទេសអាម្ទេសផ្លោកយើងធម្មតាអញ្ចឹងណាបងប្អូនចានេះនាងខ្ញុំឃើញគេញ៉ាំតាម YouTube គ្រូបថាអូយហឹរមិនបាច់កាប់ពិតគ្មានទៅហឹរផងបងប្អូនចាឥឡូវដាក់ម៉ាត់ទៀតហើយអេអត់ទេដាក់នេះវិញមិននឹកស្មានថាស្ងោរបន្លែទុំឆ្ងាញ់ដល់ថ្នាក់ហ្នឹងឯងបងប្អូនចាឲ្យមើលទៀតហើយចាបន្លែលក្ខណៈថាបន្លែទុំយកទៅធ្វើ